មើលពីវិធីងាយៗក្នុងការធ្វើ passion ទឹកដោះគោ passion soda និងតំណាក់ passion ធានាថាឆ្ងាញ់ចំពោះអ្នកមិនទាន់ subscribe កុំភ្លេចជួយ like subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗអានេះមើលតំណាក់របស់យើងវាលងល្មួតតែវាមានជាតិរៀងល្វីងតិចតិចល្វីងចង់មាត់តែវាមានរសជាតិឆ្ងាញ់ប្លែកហើយពេលដែលខ្ញុំញ៉ាំវាទៅមានអារម្មណ៍ថារៀងងុយគេគ្រឿងផ្សំរបស់យើងមានដូចជា passion ខ្ញុំប្រើ passion 5ផ្លែសូដានេះម្ដងហើយ passion 5ផ្លែដែរទឹកដោះគោឆៅ2កំប៉ុងនិងស្ករសសិនយើង2សិនឆ្កឹះយកគ្រាប់វាចេញសិនបក passion យើងចិតសបកវាចេញទុកសាច់ខាងក្នុងវាយើងចិតសបកវាស្អាតហើយយើងឆ្កឹះយកអាក្នុងវាបកសបកកន្លែងនេះចេញអស់មកពេលដែលយើងបកសបកវាស្អាតអញ្ចឹងហើយពុះវាជា2កាត់វាជា3passion យើងហើយកអាផ្លែវាសបកវាលងអញ្ចឹងបានវាមានគ្រាប់ច្រើនពេលយើងពុះមកហើយពណ៌ក្រហមចេះវាចាំងអត់មានគ្រាប់ច្រើនមើលគ្រាប់វាមិនសើសាច់បើសិនជួញវារួញសាច់វាអស់ហើយចាក់ passion របស់យើងចូលទៅក្នុងថងសិនដាក់ទឹកក្តៅបានហើយយើងចាក់ទឹកក្តៅនេះព្រោះទឹកក្តៅកន្លះកែវដើម្បីក៏ passion យើងឲ្យវាចេញជាតិយើងវាអស់សាច់អញ្ចឹងគុំបែងចែកពាក់កណ្ដាលដាក់សូដាពាក់កណ្ដាលដាក់ដល់គោឆៅនេះយើងលាយជាមួយនឹងដល់គោឆៅពីកប៉ស្ករស2ស្លាបបាយអានឹងស៊ីសងលើយើងចូលចិត្តផ្អែមឬមិនផ្អែមខ្ញុំអត់ចូលចិត្តផ្អែមនេះគឺវាចិត្តផ្អែមអានេះសូដាដល់របស់ខ្ញុំចាក់សូដាមកដល់ចូលអានេះខ្ញុំប្រើ2ស្លាបបាយដែរបើយើងចូលចិត្តផ្អែមយើងអាចដាក់លើហ្នឹងតែខ្ញុំមិនសូវចូលចិត្តផ្អែមទេចូលចិត្តជូរចឹងខ្ញុំយើងដាក់ផ្ទះយើងហើយយើងចាក់របស់យើងស្ករសកន្លះចានទៅកោះហើយនឹងទឹកយើងមកងាស់វាឲ្យហ៊ានទឹកស្ករយើងចូលជាមួយនឹងនេះខកទឹកសិនបន្ថែមអំបិលមួយចុងស្លាដើម្បីវាផ្អែមមុតងាស់នេះទៀតស្ករយើងចូលទៅក្នុងឲ្យស្ងួតបានយ៉ាងហើយយើងបិទភ្លើងយើងទៀបវាដាក់នៅលើចង្កៀងយើងខ្ញុំដាក់ចង្កៀងចឹងហើយខ្ញុំយកវាទៅ
ក្តៅនៅក្នុង oven អានេះខ្ញុំដាក់ក្តៅវានឹងស្ងួតហើយអានេះបើសិនជាយើងយកទៅហាលថ្ងៃក៏បានដែរហាលថ្ងៃវាឲ្យស្ងួតក៏បានតែខ្ញុំខ្ជិលហាលថ្ងៃវាល្អជាងប៉ុន្តែខ្ញុំខ្ជិលហាលថ្ងៃខ្ញុំដាក់ចូលក្នុង oven ក្តៅវាក្រោយទៅអរគុណចំពោះការទស្សនា